មិនងាយស្រួលទេតែរំតែបានមុខម្ហូបមុខនេះនិយាយវាថាដើរទៅដើរមកដើរទៅដើរមកដើម្បី4ជុំនៅថ្នាក់នៅលក់គេមើលមុខខ្ញុំពីអ្នកបងប្អូនអញ្ចឹងណាដើរនិយាយវាថាមិនដឹងจะហូបអីអញ្ចឹងណាបងប្អូនចាអញ្ចឹងទៅនៅឃើញកលេចទៅឃើញមឹកនៅឃើញទៅទិញទិញមឹកចាទិញមឹកឆាជាមួយស្លឹកខ្ទឹមហូបតិចទៅចាណាមួយ របស់ថ្លៃផងកំហូបច្រើនចាចាតែប៉ុណ្្នឹងទៅចាពីរអ្នកគឺល្មមហើយចាឥឡូវយើងមកចាត់ចែងធ្វើម្ហូបចាចាលើការងារមកគឺថាចាយប់ជ្រៅដែរហ្នឹងបងប្អូនថ្ងៃនេះអត់មានបានទិញម្ហូបស្រាប់គេទេគឺយើងទិញម្ហូបឆៅយកមកធ្វើខ្លួនឯងចម្អិនខ្លួនឯងចាឲ្យយាយពេលថាមកដំបងឡើងមើលទៅតំណងច្រើនណាស់ដល់ពេលកោទៅកោមកមានណាដល់ពេលវាស្វិតទៅបន្តិចមួយ តែមិនអីទេមិនធ្វើទេបងប្អូនដាក់ឆ្លឹកខ្ទឹមបន្ថែមទៀតទៅដើម្បីឲ្យវាច្រើនចាឲ្យតែពីរនាក់ហ្នឹងគឺហូបគ្រប់ហើយចាឥឡូវគឺដោះលឹកខ្ទឹមដូចជាការស្រេចចាគោវឹកគោវឹកទៅបងប្អូនចាអត់មានអីពិបាកទេព្រោះថាអត់មានសាច់ទេចាគ្រឿងសមុទ្រហ្នឹងគឺត្រឡប់ពី3 4ត្រឡប់ទៅគឺឆ្អិនហើយបងប្អូនតំណងហូបបាននេះមកបងប្អូនហូបជាមួយខ្ញុំចា។